ថ្ងៃនេះថ្ងៃទី8ឯងបងប្អូនណាអា8មិនដឹង9មិនដឹងហ្នឹងហើយ អានៅខែមេសាបងប្អូនខែ4 update តិចបងប្អូនណាបាទមកមកទៅនេះដើរខ្ញុំដើរមើលចន្ទទីពីច្រើនក្រៀមផ្កាបងប្អូនបាទក្រៀមផ្កាភាសាកម្ដៅថ្ងៃខែ4គឺវាក្ដៅខ្លាំងណាបងប្អូនណាបាទ40អង្សាក្បែរ40 41 42អញ្ចឹងទៅផ្កាដែលមានខែ3មកអីហ្នឹងកំពុងតែកាន់ក្តឹបអីហ្នឹងគឺមានបញ្ហាច្រើនបាទក្រៀមខូចអស់ពីច្រើនខូចអស់ដោយសារកម្ដៅថ្ងៃណាបាទហើយទី2បើសិនតែមានភ្លៀងភ្លៀងមកឈុលមកហ្នឹងវាឈួលខូចអស់ទៀតអញ្ចឹងណាវាវាអត់ភ្លៀងខ្លាំងណាបាទតំបន់ខ្លះភ្លៀងខ្លាំងអញ្ចឹងទៅអត់អីទេអញ្ចឹងណាបាទអញ្ចឹងវាអាចនៅល្អតែបើភ្លៀងមកឈុលរ៉ែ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 ហ្នឹងគឺខូចអស់ហើយបងប្អូនណាបាទអាហ្នឹងដល់តែយើងភ្លៀងហើយភ្លាមហ្នឹងយើងបាញ់សម្អាតភាសាទៀតបាញ់សម្អាតអាស៊ីតចោលណាបើរ៉ែរ៉ែហ្នឹងគឺអាស៊ីតវាខ្លាំងណាបងប្អូនណាព្រោះអាកាសធាតុឥឡូវហ្នឹងវាប្រែប្រួលមកវា update ណាបាទអញ្ចឹងវាមានបញ្ហាច្រើនសឹងគ្រប់ខេត្តខ្ញុំទៅមើល4 5ខេត្តនេះបាទកំពង់ធំម្ដងមានជ័យសៀមរាបបាទក៏ចេះយើងនេះក៏ណាស់ដែរខូចច្រើនដែរបាទពីច្រើនខូចក្រៀមទាំងអស់បាទគ្រប់តំបន់ដែលមានចន្ទទីណាបាទវានៅតែក្នុងម្ដងវានៅតែ10ទៅ20%ទេអាគ្រាប់ធំធំណាតែអាតូចតូចអានៅក្នុងក្តឹបអាផ្កាទៅប្រចាប់ដើមរីកល្អហ្នឹងគឺត្រូវកម្ដៅថ្ងៃត្រូវមួយភ្លៀងគឺវាខូចវាក្រៀមអស់ហ្មងអញ្ចឹងវាក្ដៅខ្លាំងពេកបងប្អូនណាវាទប់អត់ជាប់ទេបាទដំណោះស្រាយមានទី1យើងព្យាយាមឲ្យមានទឹកខាងក្រោមបងប្អូនណាបាទមានទឹកដើម្បីយើងជួយដល់ឫសខាងក្រោមហ្នឹងទៅកម្ដៅថ្ងៃពីលើមកទៅវាប៉ះជាមួយអាទឹកហ្នឹងទៅវាថយកម្ដៅឡើងទៅវិញណាបាទវាមានតុល្យភាពគ្នាវិញណាបាទបើយើងដីយើងក្តាំងសុទ្ធតែម្ដងអត់មានជាតិសំណើមដីសោះអត់មានអត់មានទឹកសម្រាប់ជួយខាងក្រោមខ្លះអាហ្នឹងចប់ហើយបងប្អូនណាពាក្យច្រើនក្រៀមច្រើនណាខ្ញុំមើលឃើញអញ្ចឹងណាបាទហ្នឹងវាលក្ខណៈបច្ចេកទេសបងប្អូនណាដើម្បីឲ្យមានអាសូតមាននីសូសែនភាពអាម៉ូញ៉ាអីឡើងវិញបាទដើម្បីទប់ពពួក chlorophyll មួយចំនួនដើម្បីកុំឲ្យវាលឿងស្លឹកលឿនណាបាទព្រោះក្តៅខ្លាំងពេកទៅវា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 អាចឆេះណាឆេះវាខូចផ្កាទាំងអស់បាទក្រៀមទាំងអស់ពេលច្រើនខ្ញុំមើលទៅឃើញអញ្ចឹងទាំងអស់បាទហើយបើមិនអញ្ចឹងទេបងប្អូនបាញ់លាងសម្អាតទៅបើដឹងថាមានបញ្ហាអញ្ចឹងឲ្យលាងសម្អាតវាចោលអញ្ចឹងណាអញ្ចឹងវាមានករណីពីរដែលកើតឡើងនៅក្នុងខែ4ហ្នឹងគឺទី1ក្តៅខ្លាំងទី2អាភ្លៀងរ៉ែរ៉ែហ្នឹងធ្វើឲ្យខូចផ្កាដូចគ្នាក្តៅខ្លាំងក៏ឆេះផ្កាដែរអញ្ចឹងណាបាទហ្នឹងគឺលក្ខណៈអាកាសធាតុយើងពិបាកនឹងបរិយាយបងប្អូនណាព្រោះវាវាខ្លាំងជាង2014ហ្នឹងហើយ2014វាត្រឹមតែខែ4នេះហ្នឹងយើងវាមានបញ្ហាច្រើនតែប៉ុណ្្នឹងឯងប៉ុន្តែខែ1ខែ2អត់អីអត់សូវមានអីទេឥឡូវនេះបញ្ហាខែ1ខែ2ក៏មានបញ្ហាឥឡូវចូលដល់ខែខែ4ក៏មានបញ្ហាច្រើនក្តៅក្តៅកម្ដៅឡើងខ្លាំងបាទខែចែកយើងខែចែកចូលឆ្នាំបាទអញ្ចឹងហើយ update បងប្អូនប៉ុណ្ណឹងអាហ្នឹងលក្ខណៈដែលយើងអាចអឺព្យាបាលវាឡើងវិញបានបាទវាចុងដៃហ៎បងប្អូនណាចូលលក្ខណៈខែ4ខែ5ហ្នឹងចុងដៃហើយយើងបាញ់មិនបាញ់ជាធម្មតាទេបងប្អូនណាតាមតាណាទៅបញ្ចូលដល់ខែ5ឬក៏ចុងខែ4នេះវាមានភ្លៀងមកវិញហើយវាល្អអត់អីទេបាទតាមតាណាមួយមួយទៅ case by case ទេបងប្អូនណាបាទយើងមិនបាច់បខំទៅទៀតទេព្រោះដំណាក់កាលនេះវាចុងក្រោយហើយបាទហើយសម្រាប់ដំណាំផ្សេងផ្សេងដំណាំស្រូវគឺខ្ញុំនៅមានពពួកជំនួយដល់ជួយដីជួយរឹសដដែលបងប្អូនណាបាទនេះពពួកអស់ហ្នឹងបាទពពួកអស់ហ្នឹងហើយសម្រាប់បំពន់ទៅលើស្លឹករបស់វាខ្ញុំមានស្លឹកនេះដដែលបាទអញ្ចឹងយើងប្រើអឺជាមួយចន្ទីក៏បានដំណាំស្រូវក៏បានដំណាំផ្សេងផ្សេងក៏បានដែរបងប្អូនណាបាទបងប្អូនគ្រាន់តែប្រាប់មកលើដំណាំតបែកឬក៏មានសៅម៉ាវអីផ្សេងផ្សេងហ្នឹងបងប្អូនប្រាប់មកគឺយើងឲ្យលក្ខណៈប្រើលក្ខណៈបច្ចេកទេសណាបន្លែក៏បានដែរបងប្អូនណាបាទប្រើបានដូចគ្នាហ្នឹងហើយអញ្ចឹង update ជាមួយបងប្អូនយើងប៉ុណ្ណឹងហើយពាក់ព័ន្ធមកអាកាសធាតុយើងវា control ណាដោយសារពិភពលោកយើងវាប្រែប្រួលដូចថៃម៉ាឡេអីមិនជួយដីបងប្អូនណាឥឡូវនៅហ្វីលីពីនប្រឆេះបន្ទុះភ្នំភ្លើងបាទអញ្ចឹងទៅវាអាកាសធាតុលើពិភពលោកយើងប្រែប្រួលអញ្ចឹងបើសិនតែយើងនៅមានទឹកអាហ្នឹងជាយុទ្ធសាស្ត្រគឺល្អជាងគេហើយទឹកទឹកយើងអាចស្រោចជើងក្រោមបានអញ្ចឹងបងប្អូនណាឲ្យវាត្រជាក់ឬក៏យើងបាញ់ទៅលើដីបាញ់លើជើងក្រោមដំណាំរបស់យើងលើរឹសលើអីហ្នឹងគឺវាល្អហើយអញ្ចឹងនៅពេលដែលយើងចង់បាញ់ទាញបាញ់អីក៏វានៅតែត្រជាក់ល្អដែរអញ្ចឹងណាតែបើសិនតែយើងអត់មានប្រព័ន្ធទឹកចំហាយទឹកទេអាហ្នឹងវាអត់មានយុទ្ធសាស្ត្របងប្អូនណាអាហ្នឹងវាតែពេលណាវាខូចហើយវាខូចហើយតែបើទឹកលក្ខណៈទឹកយើងវា វាអាចទប់ជាមួយកម្ដៅបានផងយើងអាចទាញយកផ្លែផ្កាបានលឿនអញ្ចឹងណាបាទនេះយើងត្រូវតែមានអញ្ចឹងប្រភពទឹកសំខាន់ណាបងប្អូនណាបាទប្រភពទឹកសំខាន់អាហ្នឹងវាដូចអានេះអញ្ចឹងណាបងប្អូនណាហ្នឹងពពួកឫសហ្នឹងកាលណាយើងមានប្រភពទឹកមានអីខ្លះអញ្ចឹងទៅវាជួយគ្នាកម្ដៅមកពីលើមកយើងអាចតរយៈភាពកម្ដៅឡើងទៅលើឬក៏បន្ថយកម្ដៅបាទអាហ្នឹងគឺយើងអាចធ្វើអញ្ចឹងហ្នឹងហើយមានប៉ុណ្ណឹងបងប្អូនណាហ្នឹងហើយពាក់ព័ន្ធដំណាំផ្សេងផ្សេងចាំមើលខ្ញុំ update តាមហ្នឹងទៀតបងប្អូនណាបាទក្រោយចូលឆ្នាំហើយបាទ។